ៀនបានធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាអាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអេស៊ានគឺលោក David Hayden មកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាអស់រយៈពេល3ថ្ងៃទស្សនកិច្ចរបស់លោក David Hayden នេះបានចាប់ផ្ដើមពីថ្ងៃទី17ចាប់ផ្ដើមដល់ថ្ងៃទី19ខែតុលាឆ្នាំ2011ដំណើរទស្សនកិច្ចនេះលោកបានជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាគឺលោកខោនអំផុងនិងលោកមានគម្រោងជួបជាមួយនឹងមន្ត្រីជាច្រើនដទៃទៀតនៅក្នុងប្រទេសកម្ពុជាដែលនឹងចាប់ដើមនៅថ្ងៃទី18ខែតុលាដើម្បីពិភាក្សាលើបញ្ហាសំខាន់ៗមួយចំនួនសាររដ្ឋអាមេរិកបានសន្យាថាខ្លួននឹងគាំទ្រប្រទេសកម្ពុជាយ៉ាងពេញទំហឹងនៅគ្រាដែលកម្ពុជាបានធ្វើជាប្រធានអាស៊ាននៅឆ្នាំ2012ខាងមុខនេះដើម្បីឲ្យប្រទេសកម្ពុជាទទួលបានជោគជ័យក្នុងការដឹកនាំសមាគមអេស៊ាននេះស្របគ្នាពេលគ្នានេះដែរប្រធានាធិបតីអាមេរិកគឺលោកបារ៉ាក់អូបាម៉ាគ្រោងនឹងមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជានៅខែវិច្ឆិកាឆ្នាំ2012ខាងមុខនេះដែរដើម្បីចូលរួមកិច្ចប្រជុំខួបលើកទី35រវាងសមាគមអេស៊ាននិងសហរដ្ឋអាមេរិកដែលជាដៃគូការសន្យានេះបានធ្វើឡើងនៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាគឺលោកខាន់ណំហុងជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកគឺលោក David Hayden នៅឯក្រសួងការបរទេសកម្ពុជានៅថ្ងៃទី17ខែតុលាឆ្នាំ2011នៅក្រៅពីជំនួបនោះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាគឺលោកគង់គុយគង់មានប្រសាសន៍ប្រាប់អ្នកផ្សាយភាគីកម្ពុជាថាបានអបអរសាទររីករាយចំពោះការសន្យារបស់សហរដ្ឋអាមេរិកនេះអាយកែរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអេស៊ានបានមានប្រសាសន៍ថាយើងនឹងពិភាក្សាទៅលើបញ្ហាសំខាន់សំខាន់មួយចំនួនដែលលើកយកមកពិភាក្សានៅឆ្នាំ2012នៅក្នុងពេលដែលយើងមានឱកាសល្អបានជួបគ្នានេះនៅក្នុងឆ្នាំ2011នេះគឺប្រទេសឥណ្ឌូនេស៊ីដែលសព្វថ្ងៃជាប្រធាននៃបកអេស៊ានមេដឹកនាំនៃប្រទេសសមាជិកអេស៊ានចំនួន10បានសន្យាកន្លងមកថាគេនឹងបង្កើតសហគមន៍អេស៊ាននៅឆ្នាំ2015ក៏ប៉ុន្តែតំណាងរាស្ត្រគណៈបកសមរង្ស៊ីលោកសុនឆៃធ្លាប់មានប្រសាសន៍ថាលោកសង្ឃឹមតិចតួចណាស់ចំពោះការបដិវត្តន៍នេះដោយសារប្រទេសជាសមាជិកអេស៊ានប្រកាន់នយោបាយខុសៗគ្នានិងមានកំណើសេដ្ឋកិច្ចខុសៗគ្នាសហរដ្ឋអាមេរិកបានបើកកិច្ចប្រជុំលើកដំបូងរវាងអេស៊ាននិងសហរដ្ឋអាមេរិកនៅប្រទេសសិង្ហបុរីនៅឆ្នាំនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2009កន្លងទៅដើម្បីពង្រីកកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ដើម្បីរួមគ្នាដោះស្រាយបញ្ហាប្រឈមមុខនានាដែលកំពុងកើតមាននៅលើពិភពលោកនេះជាព័ត៌មានទី1ហើយខ្ញុំសូមជូនព័ត៌មានទី2ដែលដកស្រង់ចេញពីអាឈុអាស៊ីសេរីផងដែរបាទដែលលោកស្រីបានជ្រាបស្រាប់ហើយទឹកចំនួនដែលការឡើងរបស់ប្រទេសកម្ពុជាធ្វើឲ្យមានការសោកសង្រេងនិងការបាត់បង់ជីវិតខ្លះផងនេះជាព័ត៌មានស្ដីអំពីជំនួយនៅប្រទេសចិនដែលបានផ្ដល់ដល់ប្រទេសកម្ពុជាតែកតិនទៅនឹងការជួយសង្គ្រោះដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់កម្ពុជាមន្ត្រីកម្ពុជាបានចុះហត្ថលេខាទទួលជំនួយ50លានយន់ពីប្រទេសចិនចំនួនសង្គ្រោះមិនទាន់ពីប្រទេសចិនចំនួន160តោនភាគច្រើនជាឆ្នាំពេទ្យមុងភួយកន្សែងពោះគោនិងសំភារៈដទៃទៀតបានមកដល់ប្រទេសកម្ពុជាគ្រប់ចំនួនហើយគឺនៅថ្ងៃច័ន្ទទី17តុលានេះដើម្បីបំពេញតាមសក្តីត្រូវការរបស់កម្ពុជាដែលកំពុងខ្វះខាតស្បៀងអាហារនិងសំភារៈផ្សេងផ្សេងសម្រាប់ជួយឧបត្ថម្ភដល់អ្នករងគ្រោះដោយទឹកជំនន់នៅឆ្នាំ2011នេះអលោកលោកស្រីនឹងបានឃើញវីដេអូខ្លះដែលបញ្ជូដែលទូរទស្សន៍បូកាយើងនឹងចាក់ជូនពីទឹកជំនន់ដែលកើតឡើងកន្លងមករដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាក៏លោកហៅណាំហុងបានចុះហត្ថលេខាទទួលជំនួយជាផ្លូវការពីប្រទេសចិននៅសម្ភារៈសង្គ្រោះបន្ទាន់ដែលមានតម្លៃ50លានយន់ដែលស្មើនឹង8លានដុល្លារអាមេរិកដើម្បីចែកជូនប្រជាពលរដ្ឋខ្មែររងគ្រោះដោយសារទឹកជំនន់ចំនួន1,500,000នាក់នៅក្នុងខេត្តចំនួនទាំង19ពិធីចុះហត្ថលេខាបានធ្វើនៅឯក្រសួងការបរទេសកម្ពុជារវាងឧបនាយករដ្ឋមន្ត្រី
ឧបនាយករដ្ឋមន្ត្រីហោណាំហុងនិងឯកអគ្គរដ្ឋទូតនៅប្រទេសចិននៅកម្ពុជាលោកផាន់ហ្វាងស៊ូនៅពេលនោះដែរស្ថានទូតចិនបានផ្ដល់ជំនួយសម្ភារៈមួយចំនួនទៀតមកឲ្យក្រសួងការបរទេសកម្ពុជាដូចជាម៉ាស៊ីនកុំព្យូទ័រចំនួន30គ្រឿងម៉ាស៊ីនបោះពុម្ពចំនួន30គ្រឿងទូរទស្សន៍ចំនួនទំនើបចំនួន3គ្រឿងនិងសំឡេងនិងម៉ាស៊ីនថតចំនួន2គ្រឿងជំនួយទាំងនេះគឺដើម្បីសម្របសម្រួលដល់សក្តិត្រូវការចាំបាច់របស់ក្រសួងការបរទេសនៅកម្ពុជាដែលកម្ពុជាធ្វើជាប្រធានអាស៊ីនៅឆ្នាំ2012ខាងមុខនេះរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហោណាំហុងដដែលបានមានប្រសាសន៍ថាជំនួយសង្គ្រោះបន្ទាន់នេះគឺចំពេលដែលប្រជាពលរដ្ឋកម្ពុជាកំពុងតែត្រូវការជាចាំបាច់ហើយចំពេលដែលប្រជាពលរដ្ឋកម្ពុជាកំពុងតែរងគ្រោះដោយសារទឹកជំនន់និងត្រូវការជាចាំបាច់ពីព្រោះទឹកជំនន់នៅឆ្នាំ2011នេះមានសភាពធ្ងន់ធ្ងរជាងឆ្នាំ2000កន្លងទៅឯកអគ្គរដ្ឋទូតចិនប្រទេសប្រចាំប្រទេសកម្ពុជាលោកផានសងសេមានប្រសាសន៍តាមរយៈអ្នកបកប្រែជាភាសាខ្មែរថាប្រទេសកម្ពុជាជាមិត្តដ៏ល្អរបស់ប្រទេសចិនជំនួយមិនសង្គ្រោះបន្ទាន់របស់ប្រទេសចិននេះដែលមានតម្លៃ8លានដុល្លារអាមេរិកនេះគឺគេបានកំណត់សម្គាល់ថាជាជំនួយទ្រង់ទ្រាយធំលើកទី2ហើយដែលបន្ទាប់ពីចិនបានជំនួយមកកម្ពុជានៅរថយន្តយោធាធំធំចំនួន257គ្រឿងនិងសម្លៀកបំពាក់យោធាចំនួន50,000កំភ្លែទៀតដែលបានប្រគល់ឲ្យក្រសួងការពារជាតិកម្ពុជាកាលពីខែមិថុនានៅឆ្នាំ2010កន្លងទៅរបាយការណ៍ចុងក្រោយពីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាចំនួនមនុស្សស្លាប់ដោយសារទឹកជំនន់កន្លងទៅនៅកម្ពុជាតាំងពីខែសីហាមកដល់ពេលនេះគឺមានចំនួន247នាក់មានសាលារៀនចំនួន1000ខ្នងត្រូវបានទឹកជំនន់ជន់លិចស្រូវចំនួនជាង560,000ហិកតាបានលិចលង់ស្រូវចំនួនជាង200,000ហិកតាទៀតបានខូចខាតផ្លូវធំនិងផ្លូវគមនាគមន៍សហគមន៍ចំនួនជាង2400គីឡូម៉ែត្របានខូចខាតនឹងប្រព័ន្ធធារាសាស្ត្រចំនួនជាង2000គីឡូម៉ែត្របានខូចខាតជាពិសេសទំនប់ទឹកតែម្ដងមកដល់ពេលនេះប្រជាពលរដ្ឋជាង40000ជាង74000គ្រួសារបានអំណោយសង្គ្រោះបន្ទាន់ដោយសារទឹកចំនួនពីប្រទេសចិននេះខ្ញុំបាទសូមស្លេះព័ត៌មានខ្លីៗតែប៉ុណ្ណេះនៅក្នុងវិស័យនេះហើយខ្ញុំបាទសូមបង្ហាញអារម្មណ៍ឲ្យលោកលោកស្រីនិងប្រិយមិត្តមកតាមដាននៅកម្មវិធីបន្តទៅទៀតបាទបន្តពីនេះខ្ញុំបាទសូមជូនកម្មវិធីទៅអ្នកស្រីតុបផលគុណដើម្បីនឹងសូត្រកំណាព្យជូនអស់លោកលោកស្រីនិងប្រិយមិត្តកំសាន្តបាទកុំត្រឹមស្ដាប់ឲ្យបានកុំទៅសំរៀងតាមលូទៀមមុនព្រៃចង្រៃមិនរមៀង
លោកស្រីប្រិមិត្តជាទីទីមេត្រីឥឡូវនេះយើងបានត្រឡប់មកកម្មវិធីរបស់យើងវិញហើយដូចខ្ញុំបានជម្រាបខាងលើបន្ទាប់ទៅនេះយើងនឹងចូលដល់នីតិពិភាក្សាពីរឿងរ៉ាវដែលកើតឡើងនៅលើត្រៃនៅឯវត្តត្រៃរតនារាមដែលយើងថាវត្តចាស់ដូច្នេះនៅក្នុងពេលនេះខ្ញុំបានមានកិត្តិយសគឺបានលោកបងរាធីអង្គនៅខាងឆ្វេងខ្ញុំនេះនិងលោកសិលាវ័ននៅខាងស្ដាំយើងនឹងពិភាក្សាអំពីបញ្ហាដែលកើតឡើងនៅវត្តត្រៃរតនារាមថ្មីថ្មីនេះបាទជាបឋមខ្ញុំបាទសូមមកស្វាគមន៍លោកបងរាធីនិងសិលាវ័នបាទសូមអរគុណស្ទីវការមួយដែលគួរសម្ដាយដែលយើងទៅតែយកពេលវេលាដែលមានតម្លៃមកពិភាក្សាអំពីជំនួសរបស់ខ្មែរយើងអំពីសង្គ្រាមនៅលើសាសនារបស់យើងដែលខាងលោកសាសនាជាសាសនាគឺជាការមួយដែលគួរសម្ដាយខ្ញុំតបដែរយកពោះមកប្រឡាក់ប្រឡងខ្លួនមិនមែនអំពីខ្លួនឯងផ្ទាល់ទេគឺមិនបីឲ្យពួកគេមកមើលងាយខ្មែរទេគឺដើម្បីជួយគ្រប់គ្រងជួយផ្សះផ្សានៅការឆ្លោះវិវាទគ្នារវាងវត្តលើវត្តក្រៅព្រោះការជាង15ជាង10ឆ្នាំហើយដែលការវិវាទនេះបានមានអាយុប្រចាំយូរគេ